OK well ត្រឡប់ជួបគ្នាសាជាថ្មីជាមួយនឹង Channel TSR សម្រាប់អ្នកម្ដងទៀតហើយនៅក្នុងថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដែលចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមានឃើញអ្វីប្លែកអត់នៅក្នុងមុខអ្នកទាំងអស់គ្នាគឺវាមានដល់កម្មវិធី Zoom ពីរជួរដែលទូរស័ព្ទនេះដែរគឺវាជាប់ Zoom អញ្ចឹងសម្រាប់គ្នាយើងមួយចំនួនដែលប្រើប្រើទៅអត់ដឹងថាយើងចុចប្លោះណាដែលជាប់បែបហ្នឹងហើយវាចេញមកធំធំបែបហ្នឹងមកហើយយើងអត់ដឹងថាធ្វើម៉េចទេទៅមើលពីវិធីដោះជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយអ្នកទាំងអស់គ្នាត្រូវធ្វើម៉េចទៅរក setting ឲ្យឃើញអឺនៅពេលដែលយើងអូសទៅរក setting យើងអាចអូសទៅរកដៃមួយទេបានទេយើងបានថាពីឆ្វេងស្ដាំឆ្វេងស្ដាំអញ្ចឹងប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវប្រើម្រាម3ហើយយើងអូសទៅរកមើល setting ទាំង setting ដែលយើងកំណត់វានៅផ្ទាំងមួយណាអ្នកនរគ្នាព្យាយាមអូសរកមើលទៅសម្រាប់ខ្ញុំគឺ setting របស់ខ្ញុំគឺខ្ញុំទុកនៅខាងក្រោមនេះហើយយើងចុចចូលទៅក្នុង setting បន្តមកទៀតដូចខ្ញុំបានប្រាប់ពីដំបូងគឺយើងត្រូវប្រើម្រាមដៃ3របស់យើងដើម្បីធ្វើការអូសរកមើលពាក្យថា accessibility អ្នកគ្នាចូលមកក្នុង setting ហើយអ្នកគ្នាអូសមកក្រោមគឺសម្រាប់អូសគឺយើងស្រួលទេយើងអូសទៅដៃមួយក៏បានដែរប៉ុន្តែអ្វីដែលយើងត្រូវសេរីឧបមាថាវាមានឈៀងទៅចុចទៅខាងនោះយើងត្រូវសេរីយកម្រាមដៃ3យើងទៅសេរីបន្តមកទៀតអ្នកនរគ្នាអូសមកក្រោមបន្តិចរកមើលពាក្យថា accessibility យើងចុចលើនឹងមកហើយបន្តមកទៀតយើងអូសមកមកក្រោមបន្តិចអញ្ចឹងវាអត់ឃើញទេអត់មកឲ្យឃើញអត់វាដោយសារតែវារីកធំពេកប្រើម្រាមដៃ3របស់អ្នកនរគ្នាដូចធម្មតាយើងចូលអូសមកកន្លែងម្រាមដៃ3ហ្នឹងហើយយើងយកមើលពាក្យថា zoom អញ្ចឹងយើងចុចលើ zoom បន្តមកទៀតដើម្បីចូលទៅកន្លែងបិទគឺយើងអាចធ្វើដៃមួយចេះបានទេគឺយើងប្រើម្រាម3ដូចគ្នាមិញដើម្បីរំកិលមកហើយអូសមកលើមកនេះមុខងាររបស់វាគឺនៅខាងលើគេនឹងតែម្ដងនេះអក្សររបស់វាគេដាក់ថា zoom អញ្ចឹងយើងប្រឡោះហ្នឹងគឺយើងបើកមុខងារ zoom មិនថាយើងលេងផ្ទាល់ឬមួយក៏យើងត្រូវការដោះឲ្យអ្នកអត់ទេអីទេបើជាប់បញ្ហាបែបហ្នឹងអ្នកនរគ្នាអាចធ្វើតាមវីដេអូហ្នឹងបានដោយយើងចុចបិទមក OK បន្ទាប់ពីយើងចុចបិទបែបហ្នឹងហើយគឺយើងដំណើរការបានធម្មតាហើយទូរស័ព្ទរបស់យើងអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយអ្នកនរគ្នាកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំជារៀងរាល់សប្តាហ៍ផងដែរ។